ចុះហើយបានថតវារកស្មើនេះអ្នកធំនៅពេលនេះព្រៀនពួកអ្នកធំក៏សម្រាកអស់ហ្នឹងស្វាយដោះគោឡើងឡើងទៅវិញបាត់ Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.